ដែលអតិថិជនរបស់ក្រុមហ៊ុនវីងចំនួន168នាក់ទទួលបានរង្វាន់ ដែលរកឃើញអតិថិជនចំនួន168នាក់ទទួលបានសំណាងឈ្នះរង្វាន់រង្វាន់ពីក្រុមហ៊ុនវីងរួមមានម៉ូតូម៉ាកហុងដាដ្រីមពី2005ចំនួន១រំវាន់ទូរស័ព្ទ iPhone 6ចំនួន២រំវាន់កាតវីងដែលមានទឹកប្រាក់50ដុល្លារចំនួន40រំវាន់កាបូបវីងចំនួន20រំវាន់និងទឹកប្រាក់បញ្ចូលទូរស័ព្ទ5ដុល្លារចំនួន100រំវាន់អតិថិជនដែលទទួលបានរង្វាន់ធំគឺម៉ូតូហុងដាស៊េរីឆ្នាំ2015លោកជីវសំណាង បានសម្ដែងពីចំណាប់អារម្មណ៍របស់លោកថាការចាប់រង្វាន់ផ្សងសំណាងនេះមានភាពសុក្រិតឥតលំអៀងឡើយដែលឈរលើគុណភាពនិងភាពត្រឹមត្រូវជាសំខាន់ខ្ញុំឈ្មោះជីវសំណាងបានខ្ញុំសប្បាយរីករាយបានបញ្ចូលទឹកប្រាក់តាមវិញបានទទួលបានម៉ូតូមួយគ្រឿងបាទទទួលបានប្រកបកើតមែនសប្បាយរីករាយអរំភើបសេវាកម្មវិញ ល្អអត់មានបោកប្រាស់ខ្លែងបន្លំអីទេលោកវ៉ាន់សុធិរីប្រធានគ្រប់គ្រងទីផ្សារបានលើកឡើងថាការប្រកួតរង្វាន់នេះពិតជាមានភាពសុក្រិតឥតលំអៀងឡើយការយើងចាប់ឆ្នោតឲ្យនឹងប្រកួតរង្វាន់នៅក្នុងថ្ងៃនេះគឺយើងធ្វើកិច្ចយ៉ាងលក្ខពេលកន្លងមកនឹងជាយូរហើយហើយថ្ងៃនេះគឺយើងមានចាប់ឆ្នោតជាច្រើនរង្វាន់ដូចជារង្វាន់ម៉ូតូរង្វាន់ទូរស័ព្ទ iPhone 6រង្វាន់ទូរទស្សន៍ហើយនិងរង្វាន់ឈ្នះទឹកប្រាក់ក្នុងគណនីវិញជាច្រើនរង្វាន់ទៀតបាទយើងធ្វើការផ្តល់រង្វាន់នេះគឺពិតប្រាកដដូចជាបងប្អូនឃើញកន្លងមកហើយគឺយើងបានធ្វើការចាប់ឲ្យផ្សាយតាមរយៈទូរទស្សន៍ CNC មួយចំនួនដែលយើងធ្វើការចាប់ដោយមានសក្តិមែនទែនទីមួយលក្ខខណ្ឌហ្នឹងគឺងាយស្រួលទេគឺគាត់គ្រាន់តែបញ្ចូលទឹកប្រាក់តាមគណនីវិញដែលគាត់មានគណនីវិញគាត់អាចធ្វើការទិញកាតទូរស័ព្ទ បាទបញ្ចូលទៅឲ្យមិត្តភក្តិបងប្អូនមកបញ្ចូលខ្លួនឯងទី2ទៀតគាត់អាចស្វែងរកទីតាមឌីលឺរបស់ភ្នាក់ងារវិញហ្នឹងដើម្បីធ្វើការទិញកាតទូរស័ព្ទលោកបានបញ្ជាក់ថាកម្មវិធីពិសេសនេះទទួលបានការគ្រប់គ្រងនិងមានភាពជោគជ័យយ៉ាងខ្លាំងហើយក៏មានគម្រោងនិងពង្រីកសេវាកម្មនិងកម្មវិធីពិសេសៗរបស់ខ្លួនឲ្យបានកាន់តែច្រើនថែមទៀតនៅឆ្នាំ2015ខាងមុខនេះ